បាទសូមគោរពជំរាបសួរទៅកាន់បងបងក៏ដូចជាអតិថិជនហាងសុងវណ្ណាទាំងអស់គ្នាថ្ងៃនេះដែរយើងធ្វើការរៀបឈុតសម្រាប់អតិថិជនរបស់យើងនៅខាងខេត្តព្រៃវែងបាទជាមួយនឹង sub 8គ្រាប់ក៏ដូចជា solo 4គ្រាប់ផងដែរបាទសម្រាប់ឧបករណ៍ផ្គុំឡើងជាមួយនឹង mixer 16 MG បាទក៏ដូចជាមាន graphic crossover បាទហើយនឹង ampli សម្រាប់ ampli sub គឺយើងប្រើជាមួយ P 5005 4 channel បាទក៏ដូចជា ampli Y solo យើងប្រើជាមួយ P 2008 ដល់ស28ក៏ផងដែរបាទចំណែក haut-parleur បាទ haut-parleur គឺអតិថិជនរបស់យើងជ្រើសរើសជាមួយនឹងប្រភេទ5ទឹក Neo ទំហំក125 version 3ឬក៏ចំណាំថា V3 បងប្អូនបាទ haut-parleur នេះដែរគឺលឺល្អមែនទែនសម្រាប់បងបងដែលគាត់ធ្លាប់ប្រើឬក៏អតិថិជនរបស់យើងដែលធ្លាប់ប្រើគឺគាត់ដឹងថាសលេងរបស់វាគឺជាល្អបាទជាមួយនឹងធុងបាទជាប្រភេទធុង sub ធុងជះឆ្ងាយកម្ពស់8ជម្រៅ60បាទប្រើជាមួយនឹងប្រភេទធុងបាញ់ថ្នាំដែលអតិថិជនរបស់យើងជ្រើសរើសជាប្រភេទធុងខ្យល់3វិញបាទគឺស្អាតមែនទែនសម្រាប់បងបងដែលស្រឡាញ់ធុងបាសមើលទៅជាប្រភេទធុងនេះគឺស្អាតមែនទែនក៏ដូចជា solo បាទសម្រាប់ solo គឺជាប្រភេទ solo 4ទឹកជ្រើសរើសប្រើជាមួយនឹង haut-parleur NR ទំហំបណ្ដាត75បាទជាប្រព័ន្ធសំឡេងមួយដែលជះល្អបាទជាមួយនឹងឯក្រួយផ្កាច័ន្ទបាទនេះយើងរៀបទៅតាមអតិថិជនផងដែរក៏គាត់ស្រឡាញ់ជាប្រភេទ solo បាទអញ្ចឹងគឺយើងធ្វើទៅតាមអតិថិជនដែលដែលគាត់ធ្វើការរៀបចំក៏ដូចជាស្រឡាញ់ជាប្រភេទណាប្រភេទណាយើងបានណែនាំទៅគាត់ខ្លះគាត់ស្រឡាញ់បែបណាអញ្ចឹងទៅយើងយើងរៀបចំទៅតាមគាត់បែបហ្នឹងដូចគ្នាបាទអញ្ចឹងសម្រាប់ឈុតនេះដែរបងបងត្រូវការយកទៅលេងជាលក្ខណៈបាទអាជីវកម្មបាសការបាសតាមភូមិបាទអត់ទៅចិត្តទេបងបងដាក់សលេងនេះគឺអែមមែនតើបាទសម្រាប់បងបងដែលចូលចិត្តប្រព័ន្ធសលេងមួយដែលខ្លាំងជះឆ្ងាយបាទប្រភេទធុងក៏ដូចជា haut-parleur ទំហំក125នេះគឺលឺល្អមែនតើបាទអញ្ចឹងកុំភ្លេចណាសម្រាប់បងបងដែលត្រូវការជាមួយនឹងឈុតអាជីវកម្មបាទខ្នាតទូចខ្នាតធំអកេអកដងបាទសម្រាប់បងបងដែលត្រូវការគ្រប់ខ្នាតគ្រប់ឈុតបងបងអាចតាក់ទងហាងសុងវណ្ណាបានគឺយើងរៀបជូនអតិថិជនគ្រប់ខ្នាតតែម្ដងបាទ។